បាទសូមគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាក្រោយលោកគ្រូមាច់សីហាសុំលោកលេងនវត្ត្រាឲ្យយកបុត្រសីហាចូលក្នុងផលិតកម្មនៅពេលនេះលោកលេងនវត្ត្រាបានបញ្ជាក់យ៉ាងច្បាស់ច្បាស់ថាបាននៅរសៀលថ្ងៃទី12ខែកញ្ញាឆ្នាំ2022នេះតាមរយៈផេករបស់លោកអុកញ៉ាលេងនវត្ត្រាបានប្រកាសផ្ដល់ឱកាសដល់អ្នកចម្រៀងបុត្រសីហាបើរូបគេចង់និងព្រមគោរពវិន័យរួមទាំងលក្ខណិកៈក្រុមហ៊ុនខណៈពេលដែលលោកអុកញ៉ាក៏បានបញ្ជាក់ផងដែរថាគន្លងមកអ្នកអុកញ៉ារូបនេះក៏បានជ្រើសរើសលោកបុត្រសីហាមកផលិតកម្មដែរតែដោយសារតែកត្តាមិនគោរពពេលវេលាទើបក្រុមហ៊ុនសម្រេចមិនចរចាបន្តទៀតបាទសូមបញ្ជាក់ថាការសម្រេចចិត្តរបស់លោកអុកញ៉ាលេងនវត្ត្រាចង់ឲ្យលោកបុត្រសីហាចូលមកក្នុងផលិតកម្មរបស់ខ្លួននេះគឺដោយសារតែលោកគ្រូមាច់សីហានិយាយទៅកាន់លោកលេងនវត្ត្រាដូច្នេះថាអ្នកអុកញ៉ាលេងនវត្ត្រាជាឥស្សរជនចំនួនក្រោយមួយរូបតែងតែធ្វើកិច្ចការមនុស្សធម៌បរិច្ចាគថវិកាផ្ទាល់ខ្លួនចូលរួមជួយសង្គមពេលប្រទេសជួបហានិភ័យហើយនិងស្រឡាញ់ការពារមនុស្សមានទេពកោសល្យព្រមទាំងជាបុគ្គលិកពាណិជ្ជករឆ្នើមផ្ដល់អនុគ្រោះដល់បុគ្គលិករាប់ពាន់ឲ្យមានការងារធ្វើនៅក្នុងក្រុមហ៊ុនរបស់លោកអុកញ៉ាផងដែរខ្ញុំបាទសូមសម្ដែងទស្សនៈផ្ទាល់ខ្លួនយល់ឃើញថាលោកបុត្រសីហាជាតារាចម្រៀងម្នាក់ដែលមានទេពកោសល្យខ្ពស់មានការតស៊ូនៅក្នុងវិស័យនេះបើទោះបីជាលោកជួបរឿងខ្លះនៅក្នុងអតីតកាលក៏ដោយប៉ុន្តែលោកនៅតែតស៊ូងើបឈរនិងខំប្រឹងបន្តដំណើរនៅក្នុងវិស័យចម្រៀងដដែលលើលោកនេះគ្មាននរណាមិនចេះខុសនោះទេសម្បីតែតារាសម្ដែងនិងតារាចម្រៀង Iron Man និង Michael Jackson របស់ប្រទេសអាមេរិកក៏ធ្លាប់មានកំហុសដល់ថ្នាក់ចូលពន្ធនាគារប៉ុន្តែសង្គមនិងថ្នាក់ដឹកនាំផលិតកម្មនៅតែបន្តកិច្ចសហការលើកស្ទួយគ្នាទៅវិញទៅមកព្រោះកំហុសជារឿងមួយសម្រាប់ផ្ដើមនិងបញ្ចប់ដោយច្បាប់ប៉ុន្តែរឿងទេពកោសល្យរបស់មនុស្សគឺជារឿងរបស់ប្រទេសជាតិដែលត្រូវរួមគ្នាថែរក្សានិងលើកទឹកចិត្តផ្ដល់ឱកាសឲ្យគ្នាខ្ញុំបាទសង្ឃឹមថាលោកអុកញ៉ាលេងនវត្ត្រានឹងផ្ដល់ឱកាសជូនលោកបុត្រសីហាបានចូលរួមជ្រកកោនក្រោមម្លប់របស់ក្លាក់ស៊ីនវត្រាដើម្បីអាជីពក្រោមដំបូលផ្ទះធំបានធ្វើដំណើរផ្លូវវែងឆ្ងាយនៅក្នុងវិស័យចម្រៀងហើយសង្ឃឹមថាលោកបុត្រសីហានឹងធ្វើគ្រប់យ៉ាងដើម្បីជាតារានៅក្នុងដួងចិត្តមនុស្សគ្រប់គ្នាប្រសិនបើលោកមានឱកាសនោះម្ដងទៀតនេះគ្រាន់តែជាទស្សនៈផ្ទាល់ខ្លួនរបស់ខ្ញុំទេព្រោះខ្ញុំយល់ឃើញថាប្រទេសយើងមានប្រជាជនតិចហើយអ្នកមានទេពកោសល្យនៅក្នុងវិស័យនីមួយៗមានមិនសូវច្រើនទេដូចនេះយើងរស់ក្រោមមេឃតែមួយជាតិតែមួយយើងត្រូវថែរក្សាគ្នានិងយោគយល់គ្នាសូមអរគុណបាទតាមរយៈការស្នើសុំរបស់លោកគ្រូមាច់សីហានៅពេលនោះបានធ្វើឲ្យលោកលេងនវត្រាកោតសរសើរនៅសន្តានចិត្តរបស់លោកគ្រូមាច់សីហាដែលមានបំណងចង់ជួយជ្រោមជ្រែងមនុស្សដែលធ្លាប់មានកំហុសនិងកែប្រែដើម្បីអនាគតថ្មីតាមរយៈអ្នកអុកញ៉ាលេងនវត្ត្រាបានបញ្ជាក់ថាបើសិនជាពុកម៉ែបងប្អូនគាំទ្រឲ្យខ្ញុំបាទផ្ដល់ឱកាសឲ្យគាត់ខ្ញុំនឹងផ្ដល់ឱកាសឲ្យគាត់តែត្រូវសួរគាត់សិនថាគាត់ចង់ឬក៏អត់ទោះបីជាក្រុមហ៊ុនព្រមទទួលក៏ប៉ុន្តែដាច់ខាតកុំឲ្យលើសខ្សែបន្ទាត់ខ្សែក្រហមត្រូវគោរពវិន័យ
និងលក្ខណិកៈរបស់ក្រុមហ៊ុនហើយក៏សូមឲ្យបងប្អូនទាំងអស់គ្នាធ្វើជាសាក្សីផងសំណេររបស់ខ្ញុំនេះក៏អាចជាភស្តុតាងមួយកុំឲ្យអ្នកដែលចង់ជួយទៅជាមានកំហុសវិញព្រោះអ្នកជោគជ័យនីមួយនីមួយមិនមែនមានត្រឹមតែអ្វីដែលជាកំណើតទាំងអស់នោះទេត្រូវតែពង្រឹងសមត្ថភាពបន្ថែមគ្រប់ផ្នែកទើបអាចឈរជើងបានបាត់អ្នកអង្គការក៏បានរំលឹកផងដែរថាកាលពីគ្រាកន្លងទៅពេលដែលបើកក្រុមហ៊ុនដំបូងលោកយឹមតាស្រង់ដែលជាអ្នកគ្រប់គ្រងបានតាក់ទងមនុស្ស2នាក់គឺទី1អ្នកនាងតនច័ន្ទសីមានិងទី2គឺលោកបុត្រសីហាហើយណាត់គាត់ជួបប៉ុន្តែប្អូនបុត្រសីហាគាត់បែរជាមិនគោរពពេលវេលាមកជួបហើយក្រុមហ៊ុនក៏សម្រេចចិត្តមិនចរចាតទៅទៀតបាត់ការយកតារាចម្រៀងបុត្រសីហាចូលក្នុងផលិតកម្មកឡាក់ស៊ីនវត្ត្រានេះគឺជារឿងមួយដែលល្អខ្លាំងណាស់ព្រោះថាលោកបុត្រសីហាថ្មីត្បិតតែមានរឿងអាស្រូវមែនលោកនៅពេលនេះលោកបានប្រាប់យ៉ាងច្បាស់ហើយថាលោកបានកែខ្លួនហើយហើយលោកប្រឹងងើបឈរខ្លួនឯងដូចដែលបានឃើញអញ្ចឹងលោកបុត្រសីហាបានទៅជួបអ្នកស្រីទ្រីដាណាសុំជំនួយនៅថាវិការមួយចំនួនដើម្បីផលិតបទចម្រៀងនេះសរបញ្ជាក់ឲ្យឃើញថាលោកបុត្រសីហាពិតជាចង់ងើបឈរសាជាថ្មីនៅក្នុងអាជីពជាអ្នកចម្រៀងនេះខ្លាំងណាស់ដោយការឃើញបែបនេះហើយលោកគ្រូមិចសីហាឃើញហើយពិតជាមានការកោតសរសើរចំពោះលោកបុត្រសីហាខ្លាំងមែនទែនរហូតដល់ថ្នាក់បញ្ចេញនៅមតិយោបល់ស្នើសុំឲ្យលោកលេងនៅវត្ត្រាយកលោកបុត្រសីហាចូលមកក្នុងផលិតកម្មកឡាក់ស៊ីហើយនៅពេលនេះលោកគ្រូបុត្រសីហាក៏បានសម្រេចដោយបំណងមែនគឺលោកលេងនៅវត្ត្រាសម្រេចចិត្តយកលោកបុត្រសីហាមកចូលក្នុងផលិតកម្មរបស់ខ្លួនក៏ប៉ុន្តែរឿងនេះមិនទាន់ច្បាស់ 100% នោះទេព្រោះត្រូវឆ្លងកាត់ការចរចាគ្នាសិនរវាងផលិតកម្មនិងលោកបុត្រសីហាបាទព័ត៌មានទី1ក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តមុនពេលប្រេះឆាស្នែអ្នកនាងសេងសុខឃឹមបានប្រាប់ដំឡៃខ្លួនពិតរបស់នាយចើមខ្ពស់កប់ពពកបាទថ្មីនេះតាមសារព័ត៌មានថាប្រជាប្រិយភាពរបស់នាយចើមនិងលោកអនុសាវរីយ៍ត្រូវបានគេសម្លឹងឃើញថាកំពុងតែទន្ទឹមគ្នានៅលើទីផ្សារខនសឺតនៅក្នុងស្រុកដោយមានប្រភពព័ត៌មានពីបុគ្គលិកនៅក្នុងផលិតកម្ម Sunday បានទម្លាយចេញពីដំឡៃខ្លួនចេញសម្ដែងរបស់អ្នកទាំងពីរគឺប្រហាក់ប្រហែលគ្នាពលគឺពួកគេចេញសម្ដែងមួយកម្មវិធីមានដំឡៃខ្លួន $1,500 ដូចគ្នាបាទព័ត៌មាននេះធ្វើឲ្យនាយចើមនិងអ្នកនាងសេងសុខឃឹមដែលជាសង្សារនឹងគ្នាបានប្រតិកម្មជាខ្លាំងដោយពួកគេបានច្រានចោលនឹងទូរលេខដែលយើងទទួលបានទាំងនោះបាននៅពេលមិនទាន់ប្រេះឆាស្នាយគ្នានោះអ្នកនាងសេងសុខឃឹមបានប្រាប់ថាមួយរយៈមកនេះសម្រាប់ប្រជាប្រិយភាពរបស់បងចើមគឺមិនធ្លាប់ធ្លាក់ដោយការមើលឃើញពីមហាជននោះទេព្រោះគាត់នៅតែទទួលបានការងារច្រើនដោយសពរាល់ដងអញ្ចឹងបងអ្នកនាងបន្តថាគឺមិនទទួលបានការងារសម្ដែងព្រោះកម្មវិធីត្រូវបិទទាំងអស់ហើយនៅពេលស្ថានភាពជំងឺ COVID-19 នេះប្រសើរឡើងវិញគឺបងចើមគាត់នឹងមានការងារសម្ដែងច្រើនដូចមុន COVID អញ្ចឹងបងបាទអ្នកនាងបន្តទៀតថាបាននិយាយពីតម្លៃខ្លួនរបស់បងចើមក្នុងការចេញសម្ដែងម្ដងគឺមិនមែនមានតម្លៃខ្លួន $1,500 ដូចព័ត៌មានដែលនិយាយនោះទេគឺមានតម្លៃខ្លួនរហូតដល់$2,000ហើយក៏មាន $3,500 ក្នុងមួយកម្មវិធីផងដែរ
ដូចនេះហើយសម្រាប់អ្នកនិយាយថាតម្លៃខ្លួនបងជើមទទួលបាន1500ដុល្លារនោះគឺមិនប៉ិននោះទេហើយខ្ញុំក៏សូមច្រានចោលនៅទួលរលែកមួយនេះបាននេះគឺជាការបញ្ជាក់យ៉ាងច្បាស់ច្បាស់របស់អ្នកនាងសេងសុខឃីមមុនពេលដែលអ្នកទាំងពីរបានប្រេះឆាស្នេហ៍ជាមួយនឹងគ្នាបាទសម្រាប់ព័ត៌មានខាងលើនោះនាយជើមក៏បានបញ្ចេញសារបញ្ជាក់ថាសម្រាប់រឿងនេះលោកមិនអាចទទួលយកបានទេព្រោះសាវរីជាសិស្សប្អូនរបស់លោកហើយរឿងពិតលោកបានដឹងច្បាស់តែដល់ពេលមានគេនិយាយថាតម្លៃខ្លួនរបស់រូបគេទាំងពីរស្មើគ្នាឬប្រហាក់ប្រហែលគ្នានោះលោកទទួលយកមិនបាននោះទេបាននេះជើមប្រឡូកនៅក្នុងវិស័យសិល្បៈមុនដូច្នេះហើយតម្លៃខ្លួនរបស់នេះជើមគឺច្រើនជាងអនុសាវរីយ៍ជារឿងពិតដូច្នេះឯងបាទលោកអនុសាវរីយ៍អាចនិយាយបានថាតម្លៃខ្លួនគឺខ្ពស់អស់ត្រឹម 2500 ឯនេះជើមវិញគឺមានតម្លៃខ្លួនរហូតដល់ 3500 ដុល្លារនោះគឺជាតម្លៃខ្លួនមួយដែលខ្ពស់អាចនិយាយបានថាជាតម្លៃមួយដែលប្រគាកជាមួយនឹងតម្លៃខ្លួនរបស់លោកព្រះសវត្តនិងលោកខេមរៈទៅហើយបាទព័ត៌មានទី2ក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដាននូវព័ត៌មានទាំងពីរនេះតាំងពីដើមរហូតដល់ចប់និងសូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមានសុខភាពល្អទៅណាមកណាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងគ្រប់ទីកន្លែង។